ហើយនៅដីខ្មែរយួនមកតែធ្វើសង្គ្រាមយើងទៅតែភ្លេចខ្លួនថាយើងសង្គ្រាមយួនខាងព្រៃមួយគឺភូមិព្រៃស្បាញ់ឥឡូវនេះយួនមកយកខ្ញុំបាទនេះគឺជាព្រំប្រទល់ខាងខ្មែរមកខាងយួនហើយឆ្លៀតថ្ងៃនេះជាថ្ងៃយើងមានសិទ្ធិសម្រាប់យកពេលហ្នឹងមកបម្រើស្មារតីយើងជាខ្មែររួមគ្នាយើងមានវត្តមាននៅទីនេះថ្ងៃនេះមកពីមូលហេតុអីគឺមកពីមូលហេតុដែលយួនមិនចោលឈាមរបស់វាអត្តចរិតរបស់វាជាអ្នកតាមឈ្លានពានយើងតាំងពីរយដំណរមកហើយយើងមិនបានចាក់ផ្លឹកឲ្យបានចោះជាប្រចាំដូចដង្ហើមឬដករាល់ថ្ងៃទេយើងតែផ្លិចម្ដងម្កាលតែងនឹកឃើញម្ដងម្កាលពេលឈឺចាក់ពេលបានសុខយើងផ្លិចយើងចង់បង្ហាញថ្ងៃនេះឲ្យឃើញថាយួនជាប្រទេសដែលមានផ្ទៃដីធំវែងតាំងពីជើងមកដល់ភាគកណ្ដាលនិងភាគខាងត្បូងដែលជាកម្ពុជាក្រោមពីមុនហើយសម្បូរភ្នំណាស់តែភ្នំយួនទាំងអស់នោះថ្មសម្បូរយួនមិនដែលបានយកទៅសាងប្រាសាទអីមួយទេហើយខ្មែរវិញមានថ្មតិចតួចសូម្បីតែភ្នំកលែនមួយយកមកសាងបានទៅជាប្រាសាទអង្គរវត្តតាំងអ្នកណាខ្ជិលអ្នកណាអាសាអ្នកណារស់ស៊ីអ្នកណាណែប្លង់គេហើយយួនវិញយកភ្នំទាំងអស់នោះធ្វើជារូងជារូងទៅដល់ចឹងតាមមកឈ្លានពានដើម្បីធ្វើសង្គ្រាមពេលនិយាយជាមួយនឹងខាងក្រៅពេលឲ្យមកថាសង្គ្រាមដេញចក្រពត្តិហើយសំភាសាខាងក្នុងគឺឈ្លានពានទឹកដីហូចជាមិញថាភូមិរាជការដងពេលខ្ញុំធ្វើសង្គ្រាមគឺដល់ក្នុងបែដងខ្ញុំបានគេថាខ្ញុំចង់បានដីផ្នែកក្រមកម្មជាក្រមភាគខាងដងបាទដូច្នេះខ្ញុំបញ្ជាក់អត្តចរិតយួនដែលជាអ្នកជាកណ្ដោឬក៏ជាស្អីតាមឈ្លានពានគេហើយថ្ងៃនេះຕົកដោយជាពួងមន់ពងទៀកាលនៅវាវៃពីក្នុងបានយើងនៅថាវាញាស់ចេញហើយមកវានោតណាយួនឈ្លានពានថ្ងៃនេះគឺវាវៃពីក្នុងចេញឲ្យដឹងថាអត្តចរិតយួនមិនចោលទេដរាបណានោតមានខ្មែរមានដីខ្មែរយួននោតតែធ្វើសង្គ្រាមយើងទៅតែភ្លេចខ្លួនថាយើងសង្គ្រាមចប់ហើយសន្តិភាពតែយួនមិនបានបញ្ចប់សង្គ្រាមជាមួយយើងទេបើកាលនៅវាវៃងាត់ចេញថ្ងៃដែលឧទាហរណ៍ឲ្យជាផុសតាំងសង្គមទេនៅខាងកោះធំណាវាម៉ៃវៃងាត់ចេញបើស្អីវាញាស់វាញាស់ហើយវានោតចេញទៅជាណែអ្នកដែលបំផ្លាញជាតិយើងគេហៅថាបន្លាយពុយសាសន៍ណាយួនសម្រាប់ផ្នែកក្រមទី1នៅឯកម្មជាក្រមដាច់តង់ចង្រុកដាច់តង់រស់ហើយយើងបានចាប់ព្រឹកបានយកវាមកចូលធ្វើជាឯកសារសម្រាប់គិតគូរទេវាសម្រាប់ជាបន្តទៀតដោយធ្វើសង្គ្រាមយើងនេះប្រឆាំងបារាំងវាសម្រាប់បន្តទៀតដោយធ្វើជាសង្គ្រាមប្រឆាំងអាមេរិកដូច្នេះទាំងអស់ហ្នឹងជាកាយវិការដែលវាជាអ្នកបង្កើតនៅអង្គើប្រឡាយពុយសាសន៍ថ្ងៃនេះគឺជាដង្ហើមចុងក្រោយជាកម្មវិធីចុងក្រោយរបស់យួនដោយវាធ្វើតាមនយោបាយដែលកាម៉ាឈីវ៉េលីគឺម៉ាម៉ាកាវេលីគាត់និយាយថាចង់យកប្រទេសមួយឲ្យបានត្រូវយកប្រជាជនទៅបង្កប់ក្នុងប្រទេសហ្នឹងឲ្យនិយាយភាសានេះជំនួសប្រជាជនហ្នឹងហើយបានវាយពីក្រៅយកដូច្នេះយួនចូលស្រុកខ្មែរបានច្រើនហើយវានិយាយភាសាបានច្រើនហើយបង្កប់មនុស្សវានៅក្នុងសហគមន៍បានហើយវាចាប់ដល់ពេលនេះគឺចាប់ដល់វាយសង្គ្រោះហើយខ្មែរយើងអត់មានអំណាចជួយទៀតទេនៅតែឯងបាយមកព្រមយើងសុំកម្លាំងបាក់គ្នាទុកដូចជាយើងដាំបាយហូបបើអង្គរប្រទេសឆ្នាំប្រទេសទឹកប្រទេសព្រះប្រទេសគ្មានមិនដៃហូបទេមានតែកោត្រែលទេហើយនោះកុំឈួតជាមួយរដ្ឋាភិបាលកុំឈួតជាមួយបាក់គ្រប់ផ្សេងសុំយកអង្គរមកដាក់ជាមួយឆ្នាំចូលទឹកឡើងលុបភ្លើនហើយប្រាប់ចិត្តរបស់យើងមានបច្ចេកទេសដាំទុកបានបាយហូបហើយយ៉ាងណាមិញយើងតស៊ូជាមួយនឹងការឈឿនពៀនដែលជាការបន្លាយពុយសាច់ចុងក្រោយរបស់យួនមកលើទឹកដីខ្មែរយើងណាដោយរួមរួមគ្នាកុំឈួតគ្នាឲ្យសោះបាទជ័យយោប្រជាប្រដ្ឋខ្មែរ